ើមយៀងធំធំត្រនំគ្រប់លាក់ទេសចរបងអ្នកដើរលេងកំសានតកែវប្រំប្រៃស្នាដៃបូរាណជួបថ្លៃកលយានតបក្បែរប្រាសាទកូននាងសៀមរៀបសុភាពលោកដអាវមួងហើយហោក្រមាស្អាតស្អាតសំដីរងរាយកំពុងត្រូវខ្នាតត្រង់ត្រឹងហោឆ្លាតចេះច្រើនភាសារៀមទិញក្រមាចិនតានួយស្នេសពសួរអ្នកក្បែរតែរឿងកននេថាម្ចាស់ក៏ជួយឆ្លើយចំឡាយច្បាំងការឆ្លើយចប់សិក្សាជួយលោកម៉ែឪក្រមាទិញហើយកេងកើយប់ថ្ងៃទឿនម្ដាយឲ្យស្ដីដណ្ដឹងពីលពើទទួលបងផងមុនល្អងឆោមឆ្លើតកែវនាំផ្លើជូនទៅទៀងស្រីទិញក្រមាចិនដាលួយស្នេហ៍សពសួរអ្នកក្បែរតែរឿងកូននេថាម្ចាស់ក៏ជួយឆ្លើយចំឡើយច្បាស់ការថ្លៃចប់សិក្សាជួយលោកម៉ែឪក្រមាទិញហើយកេងកើយប់ថ្ងៃទឿនម្ដាយឲ្យស្ដីដណ្ដឹងពីលពើទទួលបងផងនួនល្អងឆោមឆ្លើតកែវនាំផ្លើជូនទៅទៀងស្រីតកែវនាំផ្លើជូនទៅផ្ទះស្រី